បាទជំរាបសួរពុកម៉ែបងប្អូនជាទីគោរពបាទថ្ងៃនេះខ្ញុំបាទសូមបង្ហាញវីដេអូផ្ទះរបស់អតិថិជនបានសាងសង់រួចរាល់100%ហើយនឹងត្រៀមប្រគល់ជូនទៅដល់អតិថិជនផងដែរបាទបាទចុះអញ្ចឹងសូមអញ្ជើញទៅទស្សនាពីការរចនាម៉ូដខាងក្នុងផ្ទះទាំងអស់គ្នាបាទ ពេញនិយមអិនខ្ចង់សំណងរងមទាំងអង្គកិត្តិយសខ្ពង់ពោអូដងអូដំបរិយ ផ្ទះអតិថិជនដែលគាត់បានទិញហើយយើងបានបញ្ចប់ការងារជូនទៅដល់គាត់ហើយបាទហើយពុកម៉ែបងប្អូនឃើញស្រាប់ហើយបាទនេះគឺជាទស្សនភាពខាងក្នុងដែលសាងសង់ហើយ100%គឺមានភាពស្រស់ស្អាតក្នុងការរចនាម៉ូដដែលក្រុមហ៊ុនយើងខ្ញុំយកចិត្តទុកដាក់បាទហើយពុកម៉ែបងប្អូនឃើញស្រាប់ហើយបាទជាបន្ទប់ ខាងក្នុងបន្ទប់នីមួយៗគឺមានធំទលាយបាទហើយបំពាក់ដោយគ្រឿងសម្ភារៈទំនើបទំនើបបាទទាន់សម័យតែម្ដងបាទហើយនេះគឺជាបន្ទប់ទឹកបាទគឺមានភាពធំទលាយមែនទែនពុកម៉ែបងប្អូនបាទអញ្ចឹងសម្រាប់ក្រុមហ៊ុនយើងខ្ញុំតែងតែយកចិត្តទុកដាក់បាទជាពិសេសគឺយករកទីតាំងល្អល្អៗបាទនៃម៉ូដផ្ទះថ្មីថ្មីៗជូនទៅដល់ពុកម៉ែបងប្អូនបាទ សំបាចិនអ្វីម្លែងទេបានគេហាត់ឋានរស់នៅសុខសាន្តបយបែកទឹកដីសានត្រា នៅការសាងសង់យឺតយ៉ាវយ៉ាងការណាមួយក៏សូមអធ្យាស្រ័យហើយក៏អរគុណមែនទែនដែលពុកម៉ែបងប្អូនជាពិសេសអតិថិជនតែងតែយោគយល់បាទក្រុមហ៊ុនយើងខ្ញុំនឹងសន្យាថាសាងសង់គ្រប់គម្រោងទាំងអស់ជូនទៅដល់ពុកម៉ែបងប្អូនឲ្យលឿនទាន់តម្រូវការអញ្ចឹងជាចុងក្រោយនេះក៏សូមគោរពជូនពរទៅដល់ពុកម៉ែបងប្អូនជាពិសេសអតិថិជនរបស់មានជ័យយើងខ្ញុំបាទហើយរាល់ពាក្យពេចន៍ខុសឆ្គងត្រង់ចំណុចនៃប្រការណាមួយសូមសូមខន្តីអភ័យទោសផងដែរបាទហើយសម្រាប់បងប្អូនដែលចង់បងរំលោះបាទគោលការណ៍កក់ប្រាក់ងាយងាយអាចតំណាក់តំណងសាកសួរព័ត៌មានជាមួយខ្ញុំដោយផ្ទាល់បានបាទ។